ទស្សនាអតិថិជនអស់គ្នាថ្ងៃនេះយើងជួបគ្នាសាថ្មីជាមួយនឹងការធ្វើវីដេអូបង្ហាញអំពីម៉ូតូក្នុងស្តុករបស់ហាងម៉ូតូសាការ៉ាបាទថ្ងៃនេះដែរយើងបង្ហាញអំពីប្រភេទម៉ូតូ Honda FCR ឬក៏យើងហៅ XTR ក៏បានដែរបាទនេះគឺជាម៉ូតូដែលនាំចូលពីប្រទេសជប៉ុនតែម្ដងគឺជាផលិតផលរបស់ប្រទេសជប៉ុនតែម្ដងហើយវាមានឆ្នាំ2007បាទតោះកុំឲ្យខាតពេលយូរយើងចាប់តាមមើលទាំងអស់គ្នាSakura Enterprises បាទ STR នេះដែរគឺយើងចូលស្តុកបានតិចគ្រឿងមែនទែនតែ2 3គ្រឿងទេណាបងប្អូនហើយឆ្នាំ07នេះគឺខ្ពស់មែនទែនហើយវាមកគឺស្អាតណាបាទរូបរាងដៃជើងវាគឺស្អាតមែនទែនបាទនឹងទឹកឆ្នាំទាំងម៉ាស៊ីនគឺស៊ីនទាំងអស់បាទមើលតែប្លុកម៉ាស៊ីនទៅគឺអត់មានស្នាមដោះរុះរើអីទៅណាទេគឺយើងយកម៉ូតូស៊ីនហើយទុកសំណុំស៊ីនជូនបងប្អូនទាំងអស់តែម្ដងណាបាទបាទស្អាតមែនទែនម៉ូតូមួយគ្រឿងនេះបងប្អូនយកទៅប្រើប្រាស់គឺពិតជាមិនខុសបំណងទេណាបងប្អូនបាទដូច្នេះហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍រួមរាន់ណាបងប្អូនដោយសារនៅក្នុងស្តុកយើងមានតិចអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍សូមគួរការទំនាក់ទំនងមកកាន់ហាងម៉ូតូសាការ៉ាតាមរយៈ Facebook Page ក៏បានតាមរយៈលេខទូរស័ព្ទក៏បានឬក៏បងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានដែរទីតាំងគឺនៅលើផ្លូវ327ចិត្តសាលាអន្តរទេវីឬក៏ចិត្តសាលាខណ្ឌទូកកថ្មីណាបងប្អូនចង់បងរំលោះក៏បានពេញដាច់ក៏បានបងប្អូនចង់កម្មង់ម៉ូតូស្អាតស្អាតបែបនេះបងប្អូនគ្រាន់តែចូលទៅកាន់ website www.motojapon.jp/en/ បងប្អូននឹងឃើញម៉ូតូច្រើនម៉ូតច្រើនម៉ាកសម្រាប់ធ្វើការកម្មង់បាទជាចុងក្រោយសូមអរគុណសូមជម្រាបលា